ការរៀបចំនេះដោយសារលោកទាវអាបាលខេត្តបាទគាត់ឲ្យយើងរៀបចំជាទីតាំងមួយមួយតែម្ដងយើងអត់យកទៅចែកគាត់ឬក៏ឲ្យគាត់យកទៅចម្អិនខ្លួនឯងទេហើយអញ្ចឹងយើងយកស្បៀងយកអីដែលសប្បុរសជនគេជួយមកដូចជាមានសាច់មានអីយើងយកមកដាក់ឲ្យគាត់ដើម្បីឲ្យគាត់ចម្អិនហើយអ្នកដែលចម្អិនហ្នឹងគឺបងប្អូនជាពលរដ្ឋដែលគាត់ភៀសសឹកមកហ្នឹងគាត់ជួយគ្នាបាទអញ្ចឹងយើងឃើញថាគាត់ចូលរួមបានល្អហើយសាមគ្គីបានល្អបាទឥឡូវយើងអត់ទាន់បានទទួលព័ត៌មានហ្នឹងទេបាទក៏ប៉ុន្តែយើងឃើញថាមានកូនង៉ែតមាន2ខែ3ខែអីចឹងគាត់មកហ្នឹងដែរបាទគឺនៅខាងមណ្ឌលទៅខាងវិទ្យាល័យក៏មានដែរហើយនៅទីនេះក៏មានដែរអញ្ចឹងយើងមិញដោយសារមានការណែនាំពីលោកទាវអាបាលលោកឲ្យយកគាត់មកផ្ដុំគ្នាដើម្បីឲ្យងាយស្រួលក្នុងគ្រូពេទ្យគាត់មើលបាទបាទជាធម្មតាទេពេលដែលមានបញ្ហាដំបូងហ្នឹងគឺប្រជាពលរដ្ឋដែលគាត់ជំលះមកនេះគឺគាត់មានការភ័យខ្លាចដែរនៅនេះបើតាមយើងមើលទៅហើយបងប្អូនយើងក្រុមការងារយើងក៏បានដើរសួរដើរជួបមួយគាត់ដែរគាត់ថាគាត់មកដល់នេះហើយគាត់មិនមានអីព្រួយបារម្ភទេតែគាត់នៅតែទទូចសុំឲ្យជាពិសេសគឺសប្បុរសជនមកជួយក្នុងការគ្រប់គ្រងជាស្បៀងជាអីចឹង បាទពីម៉ោង2ម្លងអាត្រៀតម៉ោង2 17នាទីបងបានពួកខ្ញុំចេញមកពីខាងនោះមកអញ្ចឹង បានអាខាពីរបីក្លេហ្នឹងដល់តនោះបែភ័យពេកផ្លោះផ្លោពេលកូនទូច្រើនហើយជាភ្លេចបានដល់ត អាពីព្រលប់នៅយើងធម្មតាធម្មតាដល់ពេលយើងសម្រានទៅដល់ពេលយប់ឡើងម៉ោង1ជាងឬក្របលឺវនេះចាប់ដើមមកហើយហើយវនេះចេញមកប្រាវមកវនេះចាប់ខ្លះចាប់ញុកចាប់ញុកយកបានមកយកប៉ុណ្ណឹងប្រមូលក្មេងៗឲ្យបានចេញមក ជាពិសេសកូនកូនតូចតូចច្រើន មកច្រើន ច្រើនតែហ្មង ជ្រាបជាង ផ្ទះគ្រប់កន្លែងអស់ផ្ទះខាងខាងយើង ខាង គាត់ជួយ ជួយគ្រប់គ្រាន់ដែរ ស្លឲ្យបានហូបគ្រប់គ្រាន់ មកដំបូងគាត់ឲ្យអង្គឲ្យអីចែកកចែកអីដើម្បីហូបសិន គាត់ឲ្យជាម្ហូបអាហារអង្គរហូតដល់មានការចម្អិនអាហារឲ្យយើងគ្រប់គ្រាន់ខ្លួនឯងទៀតហើយនឹងធ្វើបន្ថែមដែលគាត់ជួយធ្វើយើងខ្លាចយើងខ្វះខាតពេលដែលយើងឃ្លានអញ្ចឹងណាក៏មានម្ហូបខាងគាត់ស្រាប់ស្រាប់ហើយនឹងយើងធ្វើបន្ថែមតិចតួចទៀតទៅរបស់ដែលគាត់ឲ្យមានជាដូចជាមីត្រីខហ្នឹងណាការភៀសសឹកនៅអារម្មណ៍ខ្ញុំគឺនឹកផ្ទះនឹកសបាយយើងដែលយើងឃ្លាតឆ្ងាយអញ្ចឹងណាហើយរដ្ឋាភិបាលក៏គាត់បន្ទុកយើងចោលដែរគាត់នៅតែតែងមើលយើងរហូតហ្នឹង ចាជំនួយបានគាត់ហូបរួចមួយថ្ងៃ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 ដល់ព្រោះយើងគាត់ថានេះគ្នាច្រើនដែរគាត់ទៅមើលទៅព្រោះជួនកាលទៅយើងមិនអាចបន្ទោសក្រុមការងារបានព្រោះគាត់មិនអាចចុះមើលសពទីតាំងទេ ខ្ញុំក៏អរគុណដែរដែលបានជួយតង់ជួយអីអញ្ចឹងព្រោះអីកូនទូចត្រូវការតង់ឥឡូវនៅខ្វះតង់បងខ្ញុំមួយទៀតអញ្ចឹងអត់មានតង់មួយទៀតអញ្ចឹងខ្ញុំក៏អរគុណគាត់ដែរដែលបានមកជួយជនភៀសសឹកឡើយហ្នឹងទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែលើកម្រាម10ជូនពរគាត់ឲ្យសុខសប្បាយទាំងអស់គ្នាតែប៉ុណ្្នឹងទេ ខ្ញុំការពោកិច្ចព្រមព្រៀងនេះខ្ញុំចង់ឲ្យតែបានព្រមព្រៀងសន្តិភាពទៅយើងក៏វាល្អដែរណានៅម៉ាឡេស៊ីហ្នឹងយើងចង់ឲ្យបានថាធ្វើម៉េចកិច្ចព្រមព្រៀងឲ្យបានរលូនទៅយើងក៏អដែរកុំឲ្យវាមានសង្គ្រាមណាអូនហ្នឹងហើយយើងពិបាកជាពលរដ្ឋចឹងក៏ភៀសទឹកពេញពេញវត្ត ដល់ពេលមកផ្ដុំផ្ដុំផ្ដុំហ្នឹងផ្អើលរត់ចុះលើអាគារមកនាំកូននាំប្រពន្ធរត់ស្វាមរកកូនកូនប្រពន្ធវានៅទូចទូចពេកកូនចៅទូចទូចចឹងយើងព្រួយបារម្ភបើយើងម៉ែឪម្នាក់ឯងអីយើងអត់សូវអីទេតែយើងអាណិតក្មេងៗប៉ុណ្ណឹងដល់ពេលយើងរត់គេចពីនេះមកពីនោះមកគ្នាអត់បានរៀនបានសូត្រអត់ ពេលដែលមានរឿងហ្នឹងខ្ញុំដឹងខ្លួនមកឬសូថាទូអាវុធហើយជាម៉ោង2បាទម៉ោង2ហើយក៏ងើបមករៀបចំអីវ៉ាន់មកអត់បានយកអីទេមកខោអាវអ្នកមកកាផ្លេមកជាប់ខ្លួន ខ្ញុំអត់គិតថាខាងយើងបកព្រោះអីធម្មតាខ្មែរយើងមិនទម្លាប់ធ្វើអញ្ចឹងទេមិនទៅបករឿងគេមុនទេខ្មែរយើងហ៎ខ្មែរយើងគឺអ្នកឆ្លូតត្រង់មិនបង្ករឿងគេទេមានតែគេទេធ្វើយើងមុនហើយយើងក៏វាអត់ធ្មត់ដែរតែត្រង់អត់បានមានតែការពារខ្លួនអត់ធ្មត់ពេកហើយ បងប្អូនហ្នឹងដែលគាត់មកថាឲ្យធ្វើម្ហូបហ្នឹងពួកគាត់មកសួរថាត្រូវមានជនជាតិអត់អីចឹងគាត់ជនជាតិគាត់ស្នើតាមម្ហូបជនជាតិហ្នឹងឲ្យហើយឲ្យខាងចុងភៅជនជាតិដាំបាយឲ្យសម្រាប់ជនជាតិហើយក៏ធ្វើម្ហូបហ្នឹងម្ហូបនេះគឺសម្រាប់ជនជាតិដែលនេះស្នើមន់គេមកឲ្យធ្វើហ្នឹងហើយធ្វើដាច់ឡែកផ្សេង បានធូរឆ្ងាយហើយដោយសារគេខាងហ្នឹងមានបាយមានទឹកឲ្យយើងណាមួយគ្មានលុយគ្មានអីហង ទឹកមកបានតែមួយអាទិត្យមកដល់ថ្ងៃនេះគេថាធូរស្រាលច្រើនហើយសម្រាប់បងប្អូនយើងអ្នកភៀសសឹកបានមកដល់នេះណាចាអាជ្ញាធរយើងបានរៀបចំឲ្យមានបាយមានទឹកនិងសម្ភារៈប្រើប្រាស់បានច្រើនហ្មង គេមានតភ្លើងតអីយើងប្រើប្រាស់ គាត់ដុតដៃដុតជើងណា យប់ម៉ោង9ម៉ោង10អីក៏គាត់នៅដែរ បាទ គេថាគាត់ដាច់បាយដាច់ទឹកដែរហ្នឹងពួកគាត់ហ្នឹងខំប្រឹងរៀបចំឲ្យបងប្អូនយើងបានប្រាក់បានអីស្រួលអញ្ចឹងណាយល់ឃើញថានាំយើងពិតជាខំដើម្បីឲ្យប្រជាជនក៏ដូចជាបងប្អូនយើងទាំងអស់គ្នាមានសន្តិភាពឃើញថាពួកគាត់បានខិតខំយកចិត្តទុកដាក់បំផុតហើយធ្វើម៉េចឲ្យគេនៅតែបន្តឈ្លានពានមកយើងអញ្ចឹងសូមឲ្យពួកយើងមានសន្តិភាពវិញដើម្បីបន្តធ្វើការងារទៅទទួលទានជុំគ្នាអញ្ចឹងណាបងកុំឲ្យនៅប្រត់ប្រាស់គ្នាមួយនៅឯនេះពុកម៉ែបងប្អូននៅឯណោះអញ្ចឹងណាសូមអរគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់ដែលបានខិតខំព្យាយាម តែក៏គេបងក៏ចូលទៅខេត្តកពតបាត់អីហ្នឹងហើយណាមួយយើងអត់មានទូរស័ព្ទមានអីចឹងណាបាទបកប្តីខ្ញុំគាត់ឈឺនោះគាត់ដេកនៅកន្លែងតង់ណាបងខ្ញុំចង់ឲ្យអញ្ចឹងដែរខ្ញុំចង់ឲ្យធូរស្រាលដែរអាសាអីព្រោះយើងឡោះរងៃខ្វះខាតហើយណាមួយយើងមិនឲ្យចេះក៏វាពិបាកដែរបងអើយកូនទូចទូចមួយថ្ងៃដឹងហើយមនុស្សយើងក្មេងតែវាប្លែកកន្លែងវាតែងតែយំហើយស្រែកវាមិនដូចផ្ទះយើងទេបងទូចធំក៏ផ្ទះយើងដែរបង កូនពៅខ្ញុំមកទៅជាមួយឡានប្អូនទេមកហើយមិនបានត្រៀមលុយត្រៀមតុកអត់មានលុយត្រៀមទេយើងធ្វើការអញ្ចឹងមានលុយណាត្រៀមពេលខ្ញុំមកដំបូងអញ្ចឹងដេកហាលសើមហាលអីអញ្ចឹងក៏ដើរមើលអញ្ចឹងសួរនាំថាបងអើយណាសម្រាប់មកយប់សិនទៅចាំស្អែកហ្នឹងខាងខ្ញុំហ្នឹងចាប់ផ្ដើមធ្វើគេធ្វើរោងធ្វើអីឲ្យអញ្ចឹងណាគាត់យកចិត្តទុកដាក់ទាំងអស់គាត់ដើរមើលយំយប់គាត់អត់ដេកទេគាត់ដើរមើលជាពលរដ្ឋអញ្ចឹងគាត់យកចិត្តទុកដាក់ខ្លាំងណាស់ ហើយយើងមកផាត់ភេងហ្នឹងគាត់ថាជួយមិនទាន់ទេតន់ណាគឺសិនឯបាទតន់ស្អែកយកខាងស្អែកមិនទាន់ជួយ ចបាយខេត្តហ្នឹងក៏គាត់មកមើលពីរដងដែរ ទី1អស់កម្លាំងវិលមុខដាស់សាយដោយសារអីគាត់អត់បានសម្រាកគាត់រត់មកពីភៀសខ្លួនមកពីខេត្តទាំងយប់អញ្ចឹងណាអញ្ចឹងទៅធ្វើឲ្យទីមួយអារម្មណ៍គាត់នៅផិតភ័យហើយគាត់ជិះកាត់សើមកាត់អីមកទាំងយប់បានងុយអត់ងុយអត់អីចឹងទៅធ្វើឲ្យគាត់នឹងមានបញ្ហាបើសិនជាករណីគាត់មានជំងឺប្រចាំខ្លួនអញ្ចឹងយើងនៅទីនេះយើងបើកថ្នាំតែសង្គ្រោះបឋមទេដូចជាមានឈឺក្បាលផ្ដាសាយចុកពោះរាគអីតិចតួចអីនឹងយើងអាចធ្វើបានប៉ុន្តែបើសិនតែលើសហ្នឹងយើងបញ្ជូនទៅខាងមណ្ឌលសុខភាពវិញនៅនោះមានពេទ្យធំធំប្រចាំការហ្នឹងហើយបើសិនជានៅនឹងគាត់ធ្ងន់ជាងនឹងទៀតយើងបញ្ជូនឡើងទៅខាងសែនអំបិលវិញ ក្នុងមួយថ្ងៃជាចំនួនបើនៅខាងនោះទងជា300-400ដែរគាត់មកយកថ្នាំតែតកតងតែភាគច្រើនគាត់ឈឺក្បាលសម្រាប់អត់សូវលក់ដោយសារគាត់គិតច្រើនគាត់ភ័យខ្លាចអីអញ្ចឹងទៅធ្វើឲ្យគាត់ឈឺក្បាលឈឺអីអញ្ចឹងណាបង មានអ្នកខ្លះគាត់កូនឈឺកូនទូចហើយអ្នកខ្លះឈឺចំពេលដែលគាត់ភៀសសឹកឬអ្នកខ្លះសម្រាប់កូននៅម្ដងចំពេលភៀសសឹកក៏មានដែរអញ្ចឹងទៅយើងត្រូវការព្យាបាលហើយការត្រួតពិនិត្យពីគ្រូពេទ្យជាដើមគាត់ធ្លាប់និយាយប្រាប់ខ្ញុំថាសង្គ្រាមគឺវាលំបាកប៉ុន្តែសម្រាប់យើងជំនាន់ក្រោយៗយើងអត់ដែលទទួលស្គាល់ថាសង្គ្រាមគឺជាអ្វីតែមកដល់ពេលនេះខ្ញុំយល់ហើយថាសង្គ្រាមគឺជាអ្វីសង្គ្រាមគឺជាផលវិបាកសម្រាប់ប្រជាជនទាំងអស់នៅក្នុងពិភពលោកមិនថានៅកន្លែងណាទីណាក៏ដោយឲ្យតែមានសង្គ្រាមកន្លែងនោះគឺគ្មានសេចក្តីសុខទេសង្គ្រាមគឺផ្ដល់នៅផលវិបាកសម្រាប់ប្រជាជនទូទៅអ្នកភៀសសឹកមកទាំងអស់ចឹងចឹងគាត់បាត់បង់ទាំងទីជម្រកបាត់បង់តែឪពុកម្ដាយមិនដឹងថាបងប្អូនគាត់រត់ទៅដល់ណាដល់កន្លែងណាគាត់បារម្ភពីគ្រប់គ្នាទាំងអស់សមាជិកគ្រួសាររបស់គាត់ទាំងអស់សម្រាប់អារម្មណ៍ខ្ញុំដែលខ្ញុំទទួលស្គាល់បែបនេះគឺអាណិតដល់ពួកគាត់មិនដឹងថាគាត់បាត់បង់កូនរបស់គាត់ដែលធ្លាប់ទទួលទាហានចឹងទៅរងចាំទទួលដំណឹងពីកូនមិនដឹងថាកូនសុខទុក្ខយ៉ាងណាហូបចុកបានគ្រប់គ្រាន់ដូចនៅផ្ទះយើងដែរឬអត់ចឹងហើយនៅសមរភូមិនៃការភៀសសឹកគឺខុសគ្នាដាច់ចឹងយើងអត់ដឹងថាសុខទុក្ខអ្នកណាស្រួលអ្នកណាលំបាកទេ កម្ពុជាធ្លាប់ឆ្លងកាត់នៅសង្គ្រាមជាច្រើនទសវត្សរ៍មកហើយតើតជាមួយនឹងសង្គ្រាមប្រល័យពូជសាសន៍ដូច្នេះរាល់សកម្មភាពទាំងឡាយរាល់សកម្មភាពនៅទង្វើទាំងឡាយរបស់កម្ពុជាត្រូវការសន្តិភាពកម្ពុជាធ្លាប់ឆ្លងកាត់ជាមួយនឹងប្រល័យពូជសាសន៍កម្ពុជាធ្លាប់ឆ្លងកាត់ជាមួយនឹងតើតជាមួយនឹងអាណានិគមតើតជាមួយនឹងការឈ្លានពានផ្សេងៗដូច្នេះកម្ពុជាមិនត្រូវការសង្គ្រាមទៀតឡើយកម្ពុជាត្រូវការសន្តិភាពឥឡូវនេះកម្ពុជាកំពុងតែអភិវឌ្ឍខ្លួនកម្ពុជាកំពុងតែលូតដាលឬក៏អភិវឌ្ឍខ្លួនទៅមុខទៀតកម្ពុជាមិនត្រូវការសង្គ្រាមការប្រើអំពើហិង្សាឬក៏ការប្រើប្រាស់ជាមួយនឹងការបំពេញគ្នាទៅវិញទៅមកទេដូច្នេះខ្ញុំចង់ទៅកាន់ពិភពលោកថាកម្ពុជារាល់ថ្ងៃគឺខំដោះខាត់ខ្លួនឯងមែនតើខំព្យាយាមអភិវឌ្ឍប្រទេសជាតិខ្លួនឯងដើម្បីឲ្យមានការរីកចម្រើនឲ្យពិភពលោកបានឃើញថាកម្ពុជាគឺបានចាក់ចេញពីសង្គ្រាមរាប់រយសង្គ្រាមច្រើនទសវត្សរ៍មកហើយដើម្បីអភិវឌ្ឍខ្លួនដូច្នេះកម្ពុជាគ្មានហេតុផលអីដែលត្រូវការសង្គ្រាមទៀតទេព្រោះកម្ពុជាឆ្លងកាត់ច្រើនហើយ ទាំងខាងភ្នំពេញទាំងខេត្តផ្សេងៗគឺគាត់មានសម្ភារៈយកអីមកជួយបានច្រើនហើយក៏សូមអរគុណគាត់ដែរដែលបានចូលរួមហើយក៏សូមអំពាវនាវបន្តទៀតដើម្បីឲ្យ បងប្អូនយើងនៅកន្លែងទីទួលសុវត្ថិភាពនេះឲ្យបានមានសម្ភារៈគ្រប់គ្រាន់បាទ បាទខ្ញុំសូមសំណូមពរទៅដល់ថ្នាក់ដឹកនាំទាំងអស់ទាំងអង្គការសហប្រជាជាតិសូមឲ្យលោកជួយ ឲ្យឆាប់ចប់ឆាប់អីចប់ទៅគ្រាមចប់អីថ្ងៃបានទៅវិលទៅរកធ្វើការងារវិញ បាទ ខ្ញុំអរគុណទៅលើរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំរបស់យើងជាពិសេសម្ដេចតេជោសម្ដេចអធិបតេយ្យអញ្ចឹងខ្ញុំសូមអរគុណដល់គាត់ឲ្យមានអាយុយឺនយូរដឹកនាំប្រទេសឲ្យបានយូរទៀតបាទហើយកងពិសេសកងទ័ពយើងសួរមុខហ្នឹងណាឲ្យបានសុខសប្បាយហ្នឹងតតាំងជាមួយសត្រូវឲ្យវាឲ្យយើងឈ្នះ សម្រាប់ខ្ញុំចង់ផ្ញើសារថាប្រទេសកម្ពុជាសូមតែសន្តិភាពមួយគត់សម្រាប់ប្រទេសមួយខ្ញុំទោះបីប្រទេសពួកខ្ញុំមិនសូវជាជឿនលឿនដោយប្រទេសជិតខាងក៏ពិតមែនក៏ប៉ុន្តែពួកខ្ញុំមិនដែលទៅឈ្លានពានទឹកដីរបស់អ្នកណាទេប្រទេសកម្ពុជាសូមតែសន្តិភាពមួយគត់សម្រាប់ឲ្យប្រជាជនរស់នៅហើយប្រទេសកម្ពុជាក៏មិនដែលទៅបៀតបៀនអ្នកណាចង់បានទឹកដីអ្នកណាទេចឹងហើយខ្ញុំចង់សូមថាសូមឲ្យកម្ពុជាបានតែសន្តិភាពជៀសផុតពីសង្គ្រាមទាំងអស់ ក៏សូមអរគុណរំលាដៃ10សូមអរគុណខ្លាំងវាថាអរគុណក្រៃលែងមែនតើចំពោះថ្នាក់ដឹកនាំរបស់យើងនេះហើយក៏ខ្ញុំអរគុណទៅដល់សម្ដេចថ្នាក់ដឹកនាំរបស់យើងដែរគឺបវរសម្ដេចហ៊ុនម៉ាណែតដែលខំខ្នះខ្នែងចាក់ចេញពីប្រទេសឬក៏ទៅស្វែងរកនៅសន្តិភាពឬក៏ទៅប្រជុំកិច្ចព្រមព្រៀងបាត់ច្បាញ់នៅប្រទេសម៉ាឡេស៊ីហើយគាត់ខិតខំនិយាយថាខ្ញុំក្រាបពីថាអរគុណច្រើនមែនតើរាល់ការដឹកនាំដ៏ល្អហើយខ្ញុំពិតជាអរគុណនៅទឹកចិត្តឬក៏ការដឹកនាំរបស់គាត់ហ្នឹងគឺអត់និយាយអីក្រៅពីអរគុណសន្តិភាពបង។